រៀបសួរបងប្អូនសូមស្វាគមន៍មកកាន់ Channel Sleuk Teuy នៅថ្ងៃនេះនាងខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើត្រីប្រាហើមឬក៏ជាត្រីប្រាសំយ៉ុងនៅក្នុងវីដេអូនេះនាងខ្ញុំនឹងបង្ហាញជូនបងប្អូនយ៉ាងលម្អិតអំពីរបៀបធ្វើត្រីប្រាហើមឲ្យបានជោគជ័យនិងមានរសជាតិឈ្ងុយឆ្ងាញ់ចំពោះបងប្អូនថ្មីដែលមិនធ្លាប់បានចុច Subscribe ដល់ Channel របស់នាងខ្ញុំនៅឡើយសូមកុំភ្លេចជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel របស់នាងខ្ញុំហើយក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់នាងខ្ញុំក្នុងការបន្តផលិតវីដេអូបន្តទៅទៀតផងដែរចំពោះគ្រឿងផ្សំมันមានគ្រឿងផ្សំអ្វីជាស្មុគស្មាញច្រើននោះទេនៅពេលនេះគឺនាងខ្ញុំប្រើត្រីប្រាចំនួន1គីឡូក្រាមអំបិលគឺ1ខាំឬក៏100ក្រាមចំពោះម្សៅស៊ុបនេះបងប្អូនអាចដាក់ក៏បានមិនបាច់ដាក់ក៏បានដែរនេះគឺជាសាច់ត្រីប្រាចំនួន1គីឡូក្រាមចា1គីឡូក្រាមហ្នឹងគឺគិតតែជាសាច់ត្រីដែលបានយកឆ្អឹងយកក្បាលចេញហើយតែប៉ុណ្ណោះដែលនាងខ្ញុំបានកាត់ជាដុំតូចហើយលាងជម្រះទឹកស្អាតមួយទឹករួចទៅហើយបន្ទាប់មកគឺនាងខ្ញុំយកត្រីដែលបានកាត់ជាដុំតូចហ្នឹងដាក់ត្រាំនៅក្នុងទឹកស្អាតយើងធម្មតាចំនួន1ចានដែកហើយដាក់សាច់ត្រីត្រាំចោលចំនួន3ម៉ោងចា3ម៉ោងក្រោយមកគឺសាច់ត្រីបានវារាងចេញឈាមខ្លះហើយមានសភាពទឹកគឺរាងក្រហមដូច្នេះនាងខ្ញុំស្រង់ត្រីនឹងចេញនិងបដូរដាក់ត្រាំទឹកថ្មីម្ដងទៀតការដែលនាងខ្ញុំដាក់ត្រីត្រាំហើយផ្លាស់ប្ដូរទឹកហ្នឹងគឺធ្វើយ៉ាងណាដើម្បីឲ្យឈាមដែលមានជាប់នៅក្នុងសាច់ត្រីហ្នឹងចេញពីសាច់ត្រីឲ្យអស់នាងខ្ញុំផ្លាស់ប្ដូរដាក់ទឹកត្រាំត្រីចំនួន3ដងដើម្បីឲ្យសាច់ត្រីនោះវាចេញឈាមឲ្យអស់នេះគឺជាការត្រាំបន្តទៀតរយៈពេល3ម៉ោងជាលើកទី2នេះខ្ញុំបានស្រង់សាច់ត្រីចេញម្ដងទៀតហើយផ្លាស់ប្ដូរទឹកនិងដាក់ត្រាំម្ដងទៀតបើសិនជាបងប្អូនមិនចង់រវល់ឬក៏មិនចង់ហត់ហ្នឹងទេបងប្អូនអាចដាក់ត្រាំទឹកត្រីហ្នឹងនៅក្នុងទឹកផ្លាស់ប្ដូរទឹកតែម្ដងឬក៏2ដងក៏បានដែរតែលើយ៉ាងណាគឺយើងត្រូវតែត្រាំត្រីហ្នឹងឲ្យបានរយៈពេលពី6ម៉ោងទៅ8ម៉ោងផងដែរដើម្បីឲ្យសាច់ត្រីហ្នឹងឡើងហើមនេះគឺជាសាច់ត្រីដែលនាងខ្ញុំដាក់ត្រាំទឹកចំនួន3ទឹកកន្លងមកហើយឃើញថាសាច់ត្រីឡើងរាងហើមនិងធំក្លិនតិចចំពោះសភាពសាច់ត្រីក៏ឡើងរាងសដែរមិនមានឈាមបន្តទៅទៀតនោះទេនាងខ្ញុំបានស្រង់ត្រីនឹងចេញរួចហើយដាក់សម្រស់នៅក្នុងកញ្ច្រែងឲ្យស្រស់ទឹកដំណាក់កាលនេះគឺជាដំណាក់កាលដែលធ្វើដោយប្រុងប្រយ័ត្ននៅពេលដែលដាក់ត្រីសម្រស់ឲ្យស្រស់ទឹកយើងត្រូវតែយកគម្របឬក៏ក្រណាត់អ្វីមកគ្របដើម្បីកុំឲ្យមានសត្វល្អិតឬក៏ពិសេសគឺរុយតែម្ដងពីព្រោះនៅពេលដំណាក់កាលនេះគឺជាដំណាក់កាលដែលសាច់ត្រីរបស់យើងធំក្លិននេះខ្ញុំបន្តទុកត្រីឲ្យស្រស់ទឹកចំនួន1ម៉ោងបន្តទៅទៀត1ម៉ោងក្រោយមកទៅបានយកសាច់ត្រីមកជូតផ្ដិតនឹងក្រដាសអនាម័យដើម្បីឲ្យស្រស់ទឹកកាន់តែស្ងួតល្អមុននឹងយកទៅប្រឡាក់ជាមួយនឹងគ្រឿងឬក៏អំបិលម្សៅស៊ុបចានៅពេលដែលសាច់ត្រីហើមហើយហ្នឹងគឺបងប្អូនត្រូវតែប្រុងប្រយ័ត្នមែនតើនៅពេលដែលធ្វើហ្នឹងជាពិសេសគឺការរៀបចំទុកដាក់នឹងការហាលបើសិនជាបងប្អូនចន្លោះភ្លេចតែបន្តិចគឺមានរុយមួយរោមនោះវានឹងពងដាក់ភ្លាមហើយបង្កើតជាដង្កូវច្រើននៅពេញសាច់ត្រីយើងតែម្ដងទម្រាំតែនេះខ្ញុំចេញបានវីដេអូមួយនេះគឺនេះខ្ញុំដកពិសោធន៍អស់ច្រើនមែនតើ 4-5 ដងឯនោះទើបអាចបានចេញវីដេអូផលិតធ្វើត្រីប្រាហើមនេះបានដោយជោគជ័យចែកជូនបងប្អូនចាមិនមែនជាការងាយស្រួលទេនៅក្នុងការផលិតវីដេអូមួយដើម្បីឲ្យបានជោគជ័យនោះនាងខ្ញុំត្រូវដកពិសោធន៍ជាច្រើនដងហើយជួនកាលនាងខ្ញុំត្រូវទទួលរងនៅ comment រិះគន់ជាច្រើនដែលធ្វើឲ្យនាងខ្ញុំសឹងតែបាក់ទឹកចិត្តម្ដងមិនចង់ផលិតវីដេអូបន្តទៅទៀតនោះទេត្រីដែលបានជូតសម្អាតនឹងក្រដាសអនាម័យរួចហើយគឺនាងខ្ញុំយកមកប្រឡាក់ជាមួយនឹងអំបិលដោយរោយអំបិលនៅលើសាច់ត្រីម្ដង
ក្រោយពេលដែលបានរោយអំបិលនៅលើសាច់ត្រីរួចហើយគឺនេះខ្ញុំចាប់ផ្ដើមច្របាច់សាច់ត្រីហ្នឹងដើម្បីឲ្យវាចូលជាតិជាមួយនឹងអំបិលការដែលនេះខ្ញុំច្របាច់អំបិលជាមួយនឹងសាច់ត្រីនេះគឺដើម្បីឲ្យសាច់ត្រីនេះចូលជាតិជាមួយនឹងអំបិលបានល្អម្យ៉ាងទៀតគឺនេះខ្ញុំប្រឡាក់សាច់ត្រីនេះផ្អាប់ជាមួយនឹងអំបិលរយៈពេលតែ2ម៉ោងប៉ុណ្ណោះដូច្នេះទើបនេះខ្ញុំច្របាច់អំបិលដើម្បីឲ្យវាចូលជាតិជាមួយនឹងសាច់ត្រីបើសិនជាបងប្អូនចង់ធ្វើត្រីប៉ាហាមដោយជោគជ័យសូមបងប្អូនតាមដានមើលវីដេអូរបស់នេះខ្ញុំតាំងពីដើមរហូតដល់ចប់ពីព្រោះនៅក្នុងវីដេអូមួយនេះខ្ញុំនឹងបង្ហាញជូនបងប្អូនយ៉ាងលម្អិតរីឯម្សៅស៊ុបបងប្អូនដាក់ក៏បានមិនបាច់ដាក់ក៏បានទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូននេះខ្ញុំដាក់តែបន្តិចដែរនៅក្នុងការប្រឡាក់សាច់ត្រីចំនួន1គីឡូក្រាមហ្នឹងគឺនេះខ្ញុំប្រើម្សៅស៊ុបតែ1ស្លាបព្រាបាយតែប៉ុណ្ណោះចំពោះការធ្វើត្រីប្រាហើមឬក៏ត្រីប្រាសំយ៉ុងនេះបងប្អូនអាចជ្រើសរើសប្រភេទត្រីពោឬក៏ត្រីកែមកធ្វើក៏បានដែរតែបងប្អូនត្រូវជ្រើសរើសយកត្រីពោឬក៏ត្រីកែដែលធំចាកុំជ្រើសរើសយកត្រីតូចបើសិនជាយកត្រីតូចនៅពេលដែលហាលទៅរាងស្ងួតគឺមិនសូវជាមានសាច់ទទួលទាននោះទេត្រីដែលបានប្រឡាក់ជាមួយអំបិលម្សៅស៊ុបរួចហើយគឺនេះខ្ញុំគ្របទុករយៈពេល2ម៉ោងបន្តទៅទៀតចាដោយនេះខ្ញុំបញ្ជាក់ជូនបងប្អូនពីខាងដើមហើយថាត្រីនៅពេលដែលវាហើមសាច់ការទុកដាក់គឺយើងត្រូវតែទុកដាក់ដោយប្រុងប្រយ័ត្នបំផុតយើងត្រូវតែគ្របឬក៏យកទៅទុកនៅក្នុងទូត្រីដែលនេះខ្ញុំផ្អាប់ទុកនៅក្នុងទឹកអំបិលចំនួន2ម៉ោងរួចហើយគឺនេះខ្ញុំស្រង់ចេញដាក់កញ្ច្រែងមួយឲ្យរាងធំមកនេះខ្ញុំនឹងលើកសាច់ត្រីហ្នឹងដាក់សង្កត់សាច់ត្រីទុកចោលចំនួន1យប់ចំណុចនេះគឺជាចំណុចសំខាន់នៅក្នុងការធ្វើត្រីប្រាហើមបើសិនជាបងប្អូនមិនលើកសាច់ត្រីយកមកសង្កត់ឲ្យសង្ប៉ែតនោះទេនោះសាច់ត្រីប្រារបស់បងប្អូននឹងហើមធំហើយមិនសំប៉ែតដោយសាច់ត្រីដែលគេបានលក់នោះទេចាចំពោះការរៀបចំដាក់សង្កត់គឺនឹងខ្ញុំរៀបដាក់ថង់មួយសន្ទ្រាប់មកបន្ទាប់មកដាក់ជ្រុញជ្រុងមួយនិងដាក់ត្បាល់ដែលរាងធ្ងន់ហ្នឹងសង្កត់ពីលើបន្ថែមទៀតចាគឺនេះខ្ញុំប្រើប្រភេទត្បាល់ថ្មត្បាល់បុកបងប្អូនអាចស្វែងរកសម្ភារៈណាដែលធ្ងន់នៅក្នុងផ្ទះរបស់បងប្អូនយកមកសង្កត់នៅត្រង់ចំណុចហ្នឹងនៅពេលដែលដាក់ត្រីសង្កត់រួចហើយគឺនេះខ្ញុំយកស្មៃមកគ្របពីលើកញ្ច្រែងរុំឲ្យជិតដើម្បីការពាររុយកុំឲ្យវាមករោមរួចហើយនេះខ្ញុំទុកត្រីសង្កត់ចោលនោះចំនួន1យប់នេះខ្ញុំធ្វើត្រីប្រាហើមនោះទម្រាំតែរួចរាល់ដើម្បីបានត្រីប្រាហើមយកទៅហាលថ្ងៃនេះគឺនេះខ្ញុំត្រូវចំណាយពេលរយៈពេល1ថ្ងៃ1យប់ជាដំបូងគឺនេះខ្ញុំចាប់ផ្ដើមដាក់ត្រាំត្រីប្រាឲ្យវាហើមសាច់ដោយផ្លាស់ប្ដូរទឹកពី3ដងហ្នឹងនៅពេលព្រឹកចារយៈពេលដែលនេះខ្ញុំចាប់ផ្ដើមគឺពីពេលព្រលឹមឡើងនៅពីដេកគឺនេះខ្ញុំដាក់ត្រាំត្រីនៅក្នុងទឹកហើយជាចុងក្រោយទម្រាំតែបានប្រឡាក់ត្រីរួចរាល់ហើយគឺនេះខ្ញុំត្រូវលើកត្រីនឹងសង្កត់ចោល1យប់ដូច្នេះរយៈពេល1ថ្ងៃ1យប់ដែលនេះខ្ញុំចំណាយពេលដើម្បីឲ្យត្រីនឹងវាហើមហើយនឹងសាច់ត្រីសំប៉ែតល្អនៅពេលដែលដាក់ត្រីសង្កត់រួចហើយគឺនេះខ្ញុំយកសាច់ត្រីនឹងមកហាលនៅក្នុងកន្ត្រកនឹងចារយៈពេល2ថ្ងៃទៅសាច់ត្រីនឹងរាងស្រពាប់ល្អយើងមិនត្រូវហាលឲ្យស្ងួតខ្លាំងនោះទេត្រីប្រាហើមគឺហាលតែសាច់ត្រីរាងស្រពាប់ល្មមតែប៉ុណ្ណោះនេះខ្ញុំបញ្ជាក់ជូនម្ដងទៀតនៅក្នុងការអនាម័យនៃការហាលត្រីប្រាហើមនេះបើសិនជាបងប្អូនមិនមានកន្ត្រកដូចនេះខ្ញុំនោះទេបងប្អូនត្រូវតែដាក់ត្រីហាលរួចយកក្រណាត់មកគ្របមួយជាន់ទៀតធ្វើយ៉ាងណាដើម្បីឲ្យចិត្តកុំឲ្យរុយរោមនៅពេលដែលយើងហាលហ្នឹងគឺនឹងមានរុយមកញ៉ែញងច្រើនជាមិនខាននោះទេចាដើម្បីរក្សាទុកត្រីប្រាហើមឲ្យបានយូរគឺនេះខ្ញុំយកត្រីសាច់ត្រីហ្នឹងទៅញាត់ដាក់ចូលនៅក្នុងថង់ដែលរួតមាត់ឬក៏ zip bag ហ្នឹងរួចដាក់រក្សាទុកនៅក្នុងទូទឹកកកយើងអាចរក្សាទុកបានយូរមិនងាយខូចនោះទេចំពោះត្រីប្រាហើមហ្នឹងចាត្រីប្រារបស់នេះខ្ញុំដែលបានធ្វើឲ្យហ្នឹងសាច់ត្រីគឺមិនពណ៌លឿងដូចដែលគេធ្វើលក់នៅតាមទីផ្សារទេឆ្លងកាត់ការដកពិសោធន៍របស់នាងខ្ញុំនៅក្នុងការធ្វើត្រីប្រាហើមហ្នឹងបើសិនជាយើងប្រើត្រីពោដើម្បីយកមកធ្វើជាត្រីហើម
នោះសាច់ត្រីពោគឺមានពណ៌លឿងល្អជាងសាច់ត្រីប្រានេះខ្ញុំសង្ឃឹមថាបងប្អូននឹងទទួលបាននៅចំណេះដឹងនិងគន្លឹះថ្មីអំពីការធ្វើត្រីប្រាហើមពីវីដេអូរបស់នេះខ្ញុំដែលបង្ហាញជូនបងប្អូននៅពេលនេះហើយនេះខ្ញុំក៏សូមធានាថារូបមន្តដែលនេះខ្ញុំយកមកបង្ហាញជូនបងប្អូននៅពេលនេះក៏ជារូបមន្តដែលធ្វើត្រីប្រាដោយជោគជ័យហើយមានអនាម័យខ្ពស់ចំពោះឯរសជាតិសាច់ត្រីហ្នឹងក៏ឆ្ងាញ់មិនប្រៃខ្លាំងនោះទេដោយសារនេះខ្ញុំប្រឡាក់ទុកតែ2ម៉ោងនេះខ្ញុំលើកដាក់សាច់ត្រីសង្កត់ចាបើសិនជាបងប្អូនដាក់សាច់ត្រីប្រឡាក់ចោលមួយយប់នោះសាច់ត្រីនឹងអាចប្រៃខ្លាំងម្យ៉ាងទៀតបើសិនជាបងប្អូនចង់ឲ្យសាច់ត្រីប្រារបស់បងប្អូនហើមខ្លាំងបងប្អូនអាចបន្តទុកត្រាំនៅក្នុងទឹកហ្នឹងឲ្យយូរជាងការដែលនេះខ្ញុំបង្ហាញពីខាងដើមហ្នឹងក៏បានដែរក៏ប៉ុន្តែនេះខ្ញុំសូមបញ្ជាក់ជូនបងប្អូនថាបើសិនជាបងប្អូនដាក់ត្រាំត្រីឲ្យនៅក្នុងទឹកហើមយូរខ្លាំងនោះសាច់ត្រីរបស់យើងនឹងហើមខ្លាំងមិនឆ្ងាញ់នោះទេនៅពេលដែលទទួលទានត្រីប្រារបស់នេះខ្ញុំហ្នឹងគឺសាច់ត្រីហើមល្មមហើយមិនជាស្អុយខ្លាំងនោះទេសូម្បីតែម្ដាយរបស់នេះខ្ញុំនៅពេលដែលគាត់បានទទួលទានទៅគាត់ថាឈ្ងុយឆ្ងាញ់ទទួលទានមកកូនចានហ្នឹងសឹងតែអស់ម្នាក់គាត់ចាសូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូរបស់នេះខ្ញុំពីការធ្វើត្រីប្រាហើមហ្នឹងតាំងពីចំណុចចាប់ផ្ដើមរហូតដល់ទីបញ្ចប់នៅពេលនេះបើសិនជាបងប្អូនមានបញ្ហាត្រង់ចំណុចណាមួយសូមបងប្អូនខមមិនប្រាប់នេះខ្ញុំឲ្យបានដឹងផងនេះខ្ញុំនឹងជួយរកដំណោះស្រាយជូនបងប្អូនចំពោះអ្នកថ្មីដែលបានចូលមើលវីដេអូរបស់នាងខ្ញុំហើយក៏ប៉ុន្តែមិនធ្លាប់បានចុច Subscribe នៅឡើយសូមបងប្អូនកុំភ្លេចជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីពី Channel របស់នាងខ្ញុំហើយក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់នាងខ្ញុំនៅក្នុងការផលិតវីដេអូថ្មីជាបន្តទៅទៀតជូនបងប្អូនផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូថ្មីក្រោយៗជាបន្តទៅទៀតនាងខ្ញុំសូមជូនពរបងប្អូនឲ្យជួបតែសុខសុវត្ថិភាពនិងសុខភាពល្អគ្រប់គ្នា